អូនជុំជុំមកតាមខ្ញុំទៀតទៅខ្ញុំអត់ចង់ឃើញទឹកភ្នែកគេទៀតទេតែអូនជាមនុស្សដែលបងស្រឡាញ់ចុះគេគេគ្រាន់តែជាមនុស្សដែលបងអាណិតតែប៉ុណ្ណោះបងអូនអីជឿមើលអត់អូនខាងមានកំពុងខូចចិត្តបងមិនអើនឹងសងសាខ្លួនអើយមកសុំក្តីស្នើអូនជាអ្នកផ្សេងព្រឹងសួរខ្លួនអូនជុំជុំមកតាមខ្ញុំទៀតទៅខ្ញុំអត់ចង់ឃើញទឹកភ្នែកគេទៀតទេតែអូនជាមនុស្សដែលបងស្រឡាញ់ចុះគេគេគ្រាន់តែជាមនុស្សដែលបងអាណិតតែប៉ុណ្ណោះហើយខ្ញុំសូមជូនពរអ្នកទាំងពីរអូនតោអមនេះស្កៃពូសតោអ្នកណាអ្នកណាខ្ញុំអើយស្លាប់ក៏អ
ាងរួចផុតពីគ្រោះថ្នាក់ហើយប៉ុន្តែក៏របស់